ាទជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះសូមបង្ហាញរីបាចាឆ្នាំ2019មកគ្រឿងទៀតបាទតារៀបចំរួចបាទមានដូចជាទឹកថ្នាំយើងធ្វើថ្មីបងប្អូនណាបច្ចៈជូនបាទហើយកញ្ចក់ឡាននេះមានចប់ពីគេមកបាទម៉ាស៊ីនយើងធ្វើរួចជើងក្រោមនេះយើងធ្វើរួចអញ្ចឹងមកស្អាតអស់ហើយសម្បីសបកកង់ក៏ថ្មីថ្មីបងប្អូនណាបាទដឹកព្រួយឡើយទេដូរថ្មីជូនបាទអញ្ចឹងបងប្អូនណាគាត់ទិញកង់បីមកទឹកមកទឹកពីហាងសវឿនយកទៅប្រើលែងមានក្តីបារម្ភហើយសម្រាប់កង់បីមកទឹកឥឡូវនេះបាទហើយសម្រាប់តំបោបាទយើងដូរថ្មីបាទនេះឡាយគាត់ទឹកបិចឲ្យស្រេចបាទតោទឹកក៏ដូចជាអាវភ្លៀងថ្មីថ្មីទាំងអស់បាទកាយវើញផ្អែកវើញបងប្អូនណាបាទពីបាទត្រង់ជើងព្រឹងព្រឹងអស់ហើយនេះក៏មានដែរបាទឈុតនេះយើងលេងពណ៌ទឹកបិចបាទទាំងលើទាំងក្រោមបងប្អូនបាទឥឡូវវាដើរភ្លៀងបងប្អូនណាដើរភ្លៀងហើយតិចទៀតយើងដល់ពេលដាក់បិណ្ឌណាបាទបិណ្ឌមួយហ្នឹងអញ្ចឹងបងប្អូនត្រូវការជីកទិញយកទៅលេងសុខណាដែរបងប្អូនណាបាទប្រើជាលក្ខណៈវោសាបាទតែមានសមាជិកជាសះកូនកូនតូចតូចបងប្អូនបាទអញ្ចឹងបងប្អូនធ្វើដំណើរផ្លូវឆ្ងាយវាងាយស្រួលពេលកូនបងប្អូនគាត់សម្រាប់លើកង់បីអីបាទធ្វើម៉ូតូវារៀងបាទវ៉ានផងកូនផងអញ្ចឹងបងប្អូនចាប់អារម្មណ៍មកគ្រឿងនេះអាចនៅមើលបានបាទចង់បងមលូក៏បានដែរនេះមានតែ6-8ទេបងមួយហាងបងប្អូនណាអត់សិក្សាវិញឆ្ងាយទេលក្ខខណ្ឌងាយទេបាទជិះមកមើលផ្ទាល់មកទីតាំងសិនកាត្បូងសាត្រំរន2ចម្ងាយ1000ម៉ែត្រទូមោះហានប៉ាំងនេះ1000ពីបងប្អូនអាចដំណាក់ដំណងសាកសួរព័ត៌មានលម្អិតតាមលេខទូរស័ព្ទក៏ដូចជាលេខ Telegram ដែលខាងយើងខ្ញុំដាក់ជូនខាងលើបានផងដែរបាទសូមអរគុណ